ជំរាបសួរបាទទាំងបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសបាទដែលជាអ្នកនិយមតាមដានទស្សនាភាពយន្តភាគខ្មែររបស់យើងបាទក្នុងនោះក៏ដូចជារឿងភាពយន្តភាគរឿងម្ចាស់កៃតម្បាញនេះផងដែរបាទវីដេអូជាច្រើនរួចមកហើយដែលខ្ញុំបានធ្វើតាក់ទងជាមួយនឹងការវិភាគទៅលើអត្តចរិតក៏ដូចជាចិត្តសាស្ត្ររបស់តួអង្គញើរំចង់ដែលជាតួអង្គឯកស្រីរបស់យើងនៅក្នុងរឿងម្ចាស់កៃតម្បាញបាទឥឡូវពេលនេះដើម្បីធ្វើការផ្លាស់ប្ដូរបរិយាកាសបាទខ្ញុំនឹងលើកយកតួអង្គរងស្រីរបស់យើងវិញម្ដងយកមកធ្វើការបង្ហាញអំពីអត្តចរិតរបស់នាងបាទនាងនោះគឺចន្ទីបាទនារីអត់អីលិតបាទចន្ទីគឺជាក្មេងស្រីម្នាក់ដែលមានអត្តចរិតរឹងរូសបាទតាំងតែពីវ័យកុមារភាពមកម្លេះបាទនាងគឺជាក្មេងស្រីម្នាក់ដែលមានចរិតចរណែនន្ទាឈ្នានីសចំពោះមីលាបាទដោយសារតែនាងឃើញមីលាមានរូបសម្រស់ស្រស់ស្អាតជាងខ្លួនថែមទាំងទទួលបាននូវការស្រឡាញ់រាប់អានពីមនុស្សដែលនៅជុំវិញខ្លួនរបស់នាងក៏ដូចជាអ្នកបម្រើរបស់នាងបាទភាពលេចធ្លោរបស់មីលាគឺជាហេតុបច្ច័យមួយដែលជំរុញឲ្យចន្ទីមានកំហឹងគុំគួនជាមួយមីលាកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយនាងបានរួមដៃជាមួយនឹងបងប្រុសរបស់នាងឈ្មោះគុណនោះបានធ្វើបាបមីលាដោយប្រើនៅរូបភាពផ្សេងបាទដូចជាលួចកាត់សម្លៀកបំពាក់របស់មីលាដើម្បីកុំឲ្យនាងមានអីស្លៀកបាទយកម្ទេសទៅដាក់ក្នុងតកួនហើយយកទៅដាក់ក្នុងទឹកសម្លបាទឲ្យមីលាហិលហូបមិនបានបាទមិនតែប៉ុណ្ណោះថែមទាំងយកបបរទៅបញ្ចុកមីលាទាំងបង្ខំដែលកាលនោះមីលាកំពុងតែកើតគ្រុនក្តៅបានបាទនៅពេលដែលចន្ទីពេញវ័យក្រមុំទៅហើយនោះបាទក៏នាងមិនបានធ្វើការផ្លាស់ប្ដូរអិរិយាបថរបស់នាងនោះដែរបាទផ្ទុយទៅវិញនាងរត់តែការឡើងទ្វារនៅសេចក្តីចរណែនចំពោះមីលាដោយសារតែនាងឃើញមីលាមានរូបសម្រស់ស្រស់ស្អាតជាងខ្លួនដូច្នេះហើយនាងក៏កើតនៅគំនិតព្យាបាទមីលាដោយប្រើជន់ពីលឲ្យទៅបំផ្លាញសម្រស់របស់មីលាបាទនេះគឺជាអត្តចរិតរបស់ចន្ទីដែលមានចំពោះមនុស្សស្រីដូចគ្នាបាទគឺការចេញអំពីការចរណែនតាក់ទងជាមួយនឹងរូបសម្រស់ព្រោះសម្រស់របស់នាងមិនដល់មីលាដូច្នេះហើយទើបធ្វើឲ្យនាងកើតចេញនៅចិត្តគិតមិនល្អចំពោះមីលាបាទប្រសិនបើយើងវិភាគពីចរិតរបស់ចន្ទីជាមួយមនុស្សប្រុសវិញយើងឃើញថាចន្ទីគឺជាមនុស្សស្រីម្នាក់បាទបើយើងនិយាយឲ្យងាយស្ដាប់ទៅបាទគឺរាងមុខក្រាស់បន្តិចបាទគឺយើងឃើញថានៅពេលដែលលោកសេដ្ឋីនីខេមានិងលោកសេដ្ឋីភោគផ្សំផ្គុំជាមួយអ្នកប្រុសគុណនោះបាទគឺចន្ទីបានបាក់ចិត្តស្រឡាញ់អ្នកប្រុសគុណបាទទោះបីជាអ្នកប្រុសគុណពុំបានបង្ហាញនៅសេចក្តីស្រឡាញ់ឆ្លើយតបវិញយ៉ាងម៉េចក៏ដោយក៏ចន្ទីហាក់បីដូចជាមិនអើពើនៅតែចងចិត្តស្រឡាញ់អ្នកប្រុសគុណបាទជានិច្ចបាទរហូតដល់ពេលធំពេញវ័យទៅហើយក្តីបាទនៅពេលដែលនាងទៅផ្ទះលោកដង្ខៅផាន់ដើម្បីនិយាយពីរឿងរៀបការតែត្រូវអ្នកប្រុសគុណបាទបដិសេធជាច្រើនលើកច្រើនសារទៅហើយនោះក៏ចន្ទីហាក់បីដូចជាមិនចាប់អារម្មណ៍ហាក់បីដូចជាធ្វើមិនដឹងមិនលឺហើយនៅតែចងចិត្តចង់បានអ្នកប្រុសគុណធ្វើជាប្តីដដែលបាទកន្លែងនេះហើយដែលបញ្ជាក់ឲ្យប្រាប់ថាចន្ទីហាក់បីដូចជារាងមុខក្រាស់បន្តិចបាទគេមិនស្រឡាញ់ហើយក៏ប៉ុន្តែនៅតាមតែស្រឡាញ់គេទៀតបាទនេះគឺជាចំណុចមួយដែលជាអត្តចរិតរបស់ចន្ទីបាទហើយប្រសិនបើយើងធ្វើការវិភាគអំពីអត្តចរិតរបស់ចន្ទីឲ្យបានស៊ីជម្រៅជាងនោះបន្តិចទៀតនោះគឺយើងឃើញថាចន្ទីគឺជាមនុស្សស្រីម្នាក់ដែលឲ្យតម្លៃទៅលើបាទទ្រព្យសម្បត្តិកិត្តិយសកេរ្តិ៍ឈ្មោះឋានៈគ្រួសារធំជាងអ្វីៗទាំងអស់គឺធំជាងសេចក្តីស្រឡាញ់ផ្ទាល់ខ្លួនបាទធំជាងទឹកចិត្តនិងគុណធម៌បាទព្រោះនៅពេលដែលបានដឹងថាអ្នកប្រុសគុណពុំមែនជាកូនប្រុសបង្កើតលោកដង្ខៅផាន់ជាមួយលោកសេដ្ឋីនេះហើយថែមទាំងជាកូនដែលមិនបានទទួលនៅចំណែកមរតកទៀតនោះរឹតតែធ្វើឲ្យបាទចន្ទីបាទងាយនឹងដោះដៃងាយនឹងងាករាចិត្តចេញពីអ្នកប្រុសគុណដោយពុំចាំបាច់ប្រើពេលគិតយូរបាទបន្ទាប់ពីបានដឹងរឿងពិតនេះហើយបាទចន្ទីហាក់បីដូចជាផ្លាស់ប្ដូរអិរិយាបថរបស់នាងឬក៏បន្ទន់ចិត្តរបស់នាងការគិតរបស់នាងទៅរកកូនប្រុសបង្កើតរបស់លោកដង្ខៅផាន់វិញម្ដងនាងចង់ដឹងថាតើកូនប្រុសបង្កើតរបស់លោកដង្ខៅផាន់នោះជាអ្នកណាបាទទឹកមុខនិងពាក្យសម្ដីរបស់នាងរួមទាំងអាកប្បកិរិយារបស់នាងបញ្ជាក់ប្រាប់ថានាងបានកាត់ចិត្តពីអ្នកប្រុសគុណដោយបំបាច់ប្រើពេលគិតយូរបាទហើយនាងបានបន្ទន់ចិត្តបាទនឹករលឹកទៅដល់កូនប្រុសបង្កើតរបស់លោកដង្ខៅផាន់នោះតើជាអ្នកណាក៏ប៉ុន្តែនាងពុំបានដឹងថាជាអ្នកប្រុសភពនោះឡើយបាទដូច្នេះគឺចំណុចនេះហើយដែលជាការឆ្លុះបញ្ចាំងឲ្យយើងមើលឃើញអំពីអត្តចរិតរបស់ចន្ទីថាជាក្មេងស្រីបែបណាតាំងតែពីវ័យកុមារភាពរហូតមកដល់វ័យពេញក្រមុំបាទក៏ប៉ុន្តែជាការគួរឲ្យសោកស្ដាយដែរដែលកូនប្រុសរបស់លោកដង្ខៅផាន់បង្កើតនោះគឺជាអ្នកប្រុសភពបាទ
ប្រសិនបើមិនមែនជាអ្នកប្រភពទេបាទចន្ទទីប្រហែលជាតោងយកឲ្យទាល់តែបានទៀតបាទប៉ុន្តែទាស់តែជាអ្នកប្រភពគឺជាក្មេងប្រុសម្នាក់ដែលគាត់ស្អប់តាំងពីកុមារភាពមកម្លេះដូច្នេះគាត់ពុំអាចយកធ្វើជាគូបានទេបាទពីព្រោះជាគូសត្រូវនឹងគ្នាបានដូច្នេះសរុបមកយើងអាចមើលឃើញថាបាទចន្ទទីគឺជាតួអង្គមនុស្សស្រីដែលអភ័ព្វម្នាក់បាទទីបំផុតបាទអ្នកប្រុសគុណក៏មិនបានអ្នកប្រភពក៏មិនបានគឺអត់អីលិតតែម្ដងបាទបាទជារួមមកយើងឃើញថាអត្តចរិតរបស់ចន្ទទីខ្លាយទៅជាក្មេងស្រីបែបនេះគឺពុំមែនគ្មានមូលហេតុនោះឡើយយើងឃើញថាចន្ទទីរស់នៅក្រោមការឃុំគ្រងរបស់សេដ្ឋីនីខេមាគាត់តែងតែឲ្យចន្ទទីធ្វើអ្វីៗទៅតាមចំណង់ចំណូលចិត្តរបស់ចន្ទទីបាទចន្ទទីចង់បានអ្វីគឺបាននោះគឺរស់នៅក្នុងដែលភាពទំយើមិនតែប៉ុណ្ណោះគាត់ថែមទាំងការពារឲ្យចន្ទទីនៅរាល់រឿងរ៉ាវទាំងឡាយណាដែលចន្ទទីធ្វើខុសគឺគាត់ពុំបានបញ្យល់ណែនាំអប់រំឲ្យប្រព្រឹត្តល្អដោយផ្លូវកាយវិចារនិងចិត្តនោះទេគាត់តែងតែគាំទ្រនៅទង្វើខុសឆ្គងរបស់ចន្ទទីហើយជំរុញទឹកចិត្តចន្ទទីឲ្យប្រព្រឹត្តនៅរឿងអំពើខុសឆ្គងថែមទៀតផងជាពិសេសចំពោះនាងមាលានិងនាងភ័ព្វបាទទោះបីជានាងភ័ព្វមានអាយុច្រើនធ្វើជាម្ដាយរបស់ខ្លួនបានទៅហើយក្តីក៏បាទសេដ្ឋីនីខេមាមិនបានបង្ហាញនៅការអប់រំណាមួយទៅឲ្យកូនស្រីរបស់គាត់ចេះបន្ទន់អរិយាប័ត្រចំពោះចាស់ទុំនោះឡើយហេតុដូច្នេះហើយការអប់រំកូនបែបនេះគឺជាគំរូមិនល្អដែលនាំផលប៉ះពាល់ចំពោះកូននៅក្នុងថ្ងៃអនាគតបាទហើយសង្ឃឹមថាបាទសាច់រឿងមួយនេះដែលឆ្លុះបញ្ចាំងអំពីអត្តចរិតរបស់ចន្ទទីបាទនឹងក្លាយទៅជាមេរៀនក៏ដូចជាទុកជាបទពិសោធន៍បាទសម្រាប់ឪពុកម្ដាយបាទនៅក្នុងការអប់រំកូនចៅដើម្បីបញ្ជៀសឲ្យបាននៅវិបត្តិជីវិតដែលកើតមានឡើងនៅក្នុងគ្រួសារដូចជាចន្ទទីនេះជាដើមបាទអរគុណបាទសម្រាប់ការតាមដាននៅវីដេអូមួយនេះបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទសូមសុខសប្បាយទាំងអស់គ្នាបាទ